យកប្រឡងស្មានេះមិនទាន់បានចូលដេកផងបាទហើយគ្មានលុយអាប់ឯគេក៏ចូលទៅអឺសុំបាទសុំដោលុយបាទអាស្កែនៅខាងតុកនោះវាឆេមកខាងគាត់ហ្មងបាទនេះបងប្រុសខាងលើនេះបងប្រុសឲ្យបងសុំសួរតិចមើលបងប្រុសមានឈ្មោះអីដែរបងឈ្មោះស្នាអាយុម៉ែនហើយ23ហើយរាល់ថ្ងៃរស់នៅណាអូនហើយអូនអាចបញ្ជាក់បានទេអូនជាលឺតិចដើម្បីឲ្យបងប្អូនអ្នកកំពុងតែមើលការ live នេះឲ្យគាត់បានជ្រាបព័ត៌មាននេះតើបងឲ្យគឺយ៉ាងម៉េចបាទបងប្អូននិយាយបងស្ដាប់តិចមកអត់ឲ្យបែបនេះបែបនេះឲ្យបងប្អូនជាប្រពន្ធឲ្យយើងគាត់ជួយវិនិច្ឆ័យនៅក្នុងរឿងនេះបាទតើបងឲ្យម៉េចអូនខ្ញុំមកសុំដោលុយបងប្រុសជាខ្មែរនេះបាទដោហើយខ្ញុំមកដឹងថាឆាយគាត់មកដាក់ច្បាប់ទេតែពេលខ្ញុំដោលុយគាត់បានហើយខ្ញុំដើរចេញមកវិញតែពេលហើយខ្ញុំយកគាត់ខាញ់គាត់ខាញ់លុយ XM គាត់តែពេលខ្ញុំដាច់មកឆ្កែនោះបានយកមកខាំខ្ញុំបាទអូដោហើយចុះបន្ទប់បងប្រុសបន្ទប់ដែរពេលតែខាំបងឯងរួចហើយយ៉ាងម៉េចទៀតបងអូនប្រាប់ពេលតែឆ្កែខាំបងរួចនេះតើបងមានបាននិយាយអីជាមួយពួកគាត់ទេអញ្ចឹងអូនឯងបានប្រាប់គាត់ដែរតែគាត់អត់ខ្វល់អូអូហើយអ្នកណាដែរដែលយកទឹកថ្នាំឲ្យបងលៀងរបួដែរហ្នឹងអូហើយបន្តមកក៏មាននិយាយអីមានឯងធម្មតាអត់មានរឿងនេះកើតឡើងអូយបាទប្រិមិត្តអាណិតបងមែនតើណានេះបាទនេះជើងរបស់គាត់ដែលត្រូវឆ្កែខាំមកប្រិមិត្តមិនលេងសើចទេណាឆ្កែបាទបើសិនជាខាំទៅលើបងប្អូនគាត់វិញតែគាត់មានអារម្មណ៍ម៉េចមិនបាទឆ្កែខាំមកមកឈួតតែប្រិមិត្តខ្ញុំមិនមែនថាខ្ញុំឡាយហើយខ្ញុំកាន់ជើងបងប្អូនថតឲ្យជាអ្នកដឹកជូនខាងលើនេះទេបាទហើយមិនហ្នឹងមានគ្នាគាត់ជនជាតិបរទេសហ្នឹងគឺអហេមកហោវៃបងប្អូនថតទៀតអ្ហ្មងនេះអហេអវ៉ាអូននេះទៀតអ្ហ្មងបាទយើងមកយើងណាយើងឡើងប៉ាគាត់ចឹងទៅខ្ញុំក៏អត់សុខចិត្តដែរខ្ញុំមិនចាំបាទខ្ញុំមកចាំមកទៅទៅមកទៅខ្ញុំទៀងគាត់ចឹងគាត់ក៏ឆ្លងខ្ញុំវិញបាទហើយខ្ញុំពុំគាត់ហើយតែពេលឃើញគាត់ចឹងខ្ញុំមកសុខចិត្តបាទខ្ញុំទៀងគាត់មកគាត់ទៀតតែពេលខ្ញុំមិនអត់ទេតែឡូយមកមិនយកមានលុយទេចុយមកតែពេលខ្ញុំបានចឹងបានគេយកលុយមកជះលើយើងមកសួរប្រមាណឥឡូវលើថាបានព្រៃឥឡូវឲ្យឆាយខាងវិញឥឡូវសំណងក៏ផងសងអានឯងមែនតែដបងឡាយគឺអត់មានអាពើអីទេបាទខ្ញុំរត់ទៅបេនបាទខ្ញុំចេញមកសុខចិត្តហ្នឹងមកខ្ញុំយកគាត់ឡើងមកវិញអូបានអត់ឯងរត់មកប្រាប់ពួកបងឲ្យបងជួយសបស្រាយណាហើយមិញហ្នឹងបោះទេមិញហ្នឹងគាត់មិនមកមិញមកឃើញគាត់ហែអវ័យអូនឯងទៀតហ្មងហ្នឹងឡានណាគាត់ច្បងគាត់ឃើញយើងឡានប៉ាគាត់ដឹងថាយើងមកមានការអីតោះមិនយកទៅច្បាស់ហើយបាក់មកគាត់ទៅបាក់គាត់ខ្ញុំមកជួយខ្ញុំហើយបានគាត់ចេញគាត់មានបងឲ្យមានតែហើយជូនឆែកដល់ខាងអូហើយគាត់ទៅទីនេះគាត់ចូលមកខ្ញុំបាក់ខ្ញុំទៅមកគាត់ទៅមកហើយគាត់ហើយបាទព្រិមិត្តអើយបាទនេះគឺជាមិត្តភក្តិបងប្អូនដែលត្រូវឆែកខំដបងឡាយនឹងគាត់មកសួរថាត្រូវអវ័យគាត់ទៀតជនជាតិបរទេសខាងលើហ្នឹងហ่ะមិនមែនខ្ញុំឡាយបញ្ចេញមិនចូលទេព្រិមិត្តតែមិនខ្ញុំឡាយបញ្ចេញមិនចូលថាអូកាន់ជើងខ្មែរគ្នាឯងមែនបាទគេបរទេសគេមករស់នៅស្រុកខ្មែរគេមកវិយុគទុននៅស្រុកខ្មែរប៉ុន្តែយើងបែរជាជន់ឆ្លីគេបាទមូប្រកាច់គេបាទខោតកាច់គេតាមពិតមិនមែនទេប្រិមិត្តនេះគឺសម្លេងពិតបាទហើយសុភាពិតតែម្ដងបាទអ្នកដែលកំពុងតែមើលឡាយចិត្ត3ឲ្យអ្នកនេះខ្ញុំកំពុងតែផ្សាយនេះប្រិមិត្តឃើញហើយគឺខ្ញុំសួរតបហើយខ្ញុំឃើញអីខ្ញុំនិយាយហ្នឹងបាទតែជនជាតិបរទេសខាងលើនេះតំបងឡាយគឺគាត់គ្មានមកនិយាយមួយយើងអីចឹងទេប្រិមិត្តពេលខ្ញុំបាត់ឡាយប្រិមិត្តចូលមើលនៅក្នុងការឡាយម្ដងទៀតបាទគឺគាត់អត់មានខ្វល់ជាមួយយើងហ្មងបាទតោះតែពួកខ្ញុំធ្វើការផ្សព្វផ្សាយបងប្អូនចូលសួរទៅបានជាគាត់ចាញ់មកសួរថាអូមានរឿងអីបាទ
គាត់ដឹងថាឆ្កែគាត់ខំគេផងខំគ្នាឡើងពីឆ្កោមឡើងប្រវាយណានៃប្រិមិត្តបាទហើយមិនថាប៉ុណ្ណោះគ្នាមកប្រាប់ឲ្យធ្វើទៅបោះទេខាងលើនោះមិញផងរហវាយគាត់ទៀតណាបាទអានេះខ្ញុំឡាយមិនមែនកាន់ជើងខ្មែរគ្នាឯងទេបាទអញ្ចឹងគឺប្រិមិត្តដែលកំពុងតែមើលការផ្សាយជួយវិរិឆ័យនិងជួយរយុទ្ធធោះឲ្យបងប្រុសដែលត្រូវឆ្កែខំខាងលើនេះផងបាទហើយចំណុចនេះគឺនៅក្នុងហាងបោះទេមួយកន្លែងដែលស្ថិតនៅតាមបណ្ដោយផ្លូវ406បាទក្នុងទឹកដីសង្កាត់ទូទពងទី1បាទខណ្ឌចំការមននេះទ្រីមពេញបាទយើងស្នើសុំទៅដល់លោកមេប៉ុសបាទរួមទាំងសមាជិកមូលដ្ឋានដែលនៅក្នុងទឹកដីសង្កាត់ទូទពងទី1សូមចុះជួយត្រួតពិនិត្យទីតាំងមួយកន្លែងនេះផងបាទឥឡូវហាងនេះគឺមានឆ្កែមួយក្បាលដែលជាឆ្កែរបស់ជនជាតិបរទេសបាទខំទៅលើបងប្អូនដែលជាអ្នកដឹកជញ្ជូនពីឆ្កូមកលិចតែម្ដងវិញមកដើរចង់រួចនោះហើមជើងឲ្យដាក់ក្រូចឆ្មាលៀបរហូតបាទខំមកមកឈួតទៅប្រិមិត្តកុំលេងសើចជាមួយឆ្កែបាទអេគាត់អេមិញផងថាដល់ពេលយើងមកដល់ហើយយើងនិយាយអីចេះចុះទៅបាញ់គាត់អោះតើចង់ជួយចេញថ្លៃឆ្នាំ20ដុល្លារបាទហើយឥឡូវយើងក៏អត់ដឹងថាតើការសម្របសម្រួលមកដល់ពេលនេះយ៉ាងម៉េចទេបាទយើងក៏អត់ដឹងទេហើយខ្ញុំអ្នកសារព័ត៌មានខ្ញុំគ្រាន់តែជួយផ្សព្វផ្សាយហើយនឹងជួយរយុទ្ធធរឲ្យបងប្អូនប្រជាជនរងគ្រោះដែលត្រូវឆ្កែខំនោះបាទហើយខ្ញុំជាជនជាតិខ្មែរដែរហើយខ្ញុំឡាយក៏ខ្ញុំមិននិយាយថាអូអូនឯងអ្នកសារព័ត៌មាននោះនិយាយកាន់ជើងខ្មែរគ្នាឯងមែនទេខ្ញុំសួរគាត់បាទខ្ញុំសុភាសគាត់បាទហើយគាត់ជិះទៅហៅខ្ញុំដល់កន្លែងប្រិមិត្តមិញថាបងជួយផ្សព្វផ្សាយខ្ញុំផងបាទហាងមួយកន្លែងនេះឆ្កែខំខ្ញុំហើយបាទខ្ញុំនិយាយជាមួយគេគេអត់និយាយមកខ្ញុំទេគេធ្វើប្រងើយបាទគេធ្វើដូចគ្មានរឿងអីកើតឡើងអញ្ចឹងបាទអញ្ចឹងខ្ញុំក៏អត់ដឹងថាតើពឹងណាដែរអត់ដឹងថាណាគេជួយខ្ញុំបានទេបងអញ្ចឹងបងឲ្យជួយផ្សព្វផ្សាយខ្ញុំផងបាទព្រោះឥឡូវនេះឆ្កែខំខ្ញុំហើយខ្ញុំដើរឡើងរួចហើយបាទហើយខ្ញុំគ្រាន់តែជាអ្នកដឹកជញ្ជូនធម្មតាទេបាទគ្មានបងប្អូនគ្មានមិត្តភ័ក្តិណាអាចជួយបានទេអញ្ចឹងក៏ជិះទៅដល់ទីតាំងខ្ញុំតែម្ដងបាទហើយឥឡូវតើការសម្របសម្រួលយ៉ាងណាខ្ញុំក៏អត់ដឹងដែរអញ្ចឹងប្រិមិត្តសូមជួយแชร์និងចែករំលែកព័ត៌មាននេះម្នាក់មួយម្នាក់មួយផងបាទហើយប្រិមិត្តដែរដឹងលេខទូរស័ព្ទសមាជិកដែរនៅក្នុងទឹកដីសង្កាត់ទូទពងទី1នេះសូមចុះជួយតំណាក់តំណងបាទឲ្យគាត់ចុះមកទីតាំងនេះផងបាទឥឡូវមកដល់ពេលនេះគឺអត់ទាន់មានសមាជិកចុះមកដល់នឹងទីតាំងចំណុចកាត់ហែកនេះទេបាទខ្ញុំសូមបញ្ជាក់ចំណុចទីតាំងកន្លែងកាត់ហែកនេះម្ដងទៀតដែលស្ថិតនៅតាមបណ្ដោយផ្លូវ406ក្នុងទឹកដីសង្កាត់ទូទពងទី1បាទខណ្ឌចំការមនរាជធានីភ្នំពេញបាទហើយករណីនេះប្រិមិត្តខ្ញុំសូមបញ្ជាក់ម្ដងទៀតបាទគឺជាករណីឆ្កែខំបាទមនុស្សបាទគឺជាឆ្កែខំបាទឆ្កែខំអ្នកដឹកជញ្ជូននេះបាទឥឡូវមកយាយអូនមកយាយបាទហើយចង់ចាក់សាំងខ្ញុំខំបើលីបាទចាក់សាំងបើលីឲ្យគ្នាខ្ញុំទៅចាក់សាំងអូនឯងហើយចាក់សាំងខ្ញុំចាក់មើលមកអូនឯងយាយឲ្យច្បាស់ឲ្យបងចង់ឲ្យអ្នកឡាយតែកំពុងតែមើលនេះយកតែឡាយហើយបាញ់7លីចាក់សាំងជួយបាញ់ឲ្យ7លីមិនអូនមកយល់ចង់និយាយថាឲ្យជូនរងគ្រោះហ្នឹងទៅចាក់ណាស់ខ្លួនឯងម្ដងហ្នឹងម្ដងបាលីណាស្រាហ្នឹងបាលីយកថ្លៃមកសាំងហ្នឹងចឹងក៏បានតែតាមប៉ែទេចូលមកចឹងហ្នឹងឈឺសាច់មួយមើលឈឺតែមិនដឹងនេះទៀតហ្នឹងឥឡូវចេះគាត់ចង់ថាអូទៅចាក់វ៉ាក់សាំងហ្នឹងមានប៉ុន្មានដងដូចថា3ដងចឹងម្ដងក៏ជួយចេញ7ដុល្លារឥឡូវអាហ្នឹងការដែលគាត់ជូនមកបងតាតាបងចង់ស្នើសុំទៅគាត់បែបម៉េចចឹងនិយាយថាគាត់ត្រូវទេគាត់ត្រូវគឺបាទបាទ
ខ្ញុំ